ាគុំប្រិមត្តរទេសនិកជនដែលកំពុងតាមដានទស្សនាជាទីគោរពនិងជាទីមេត្រីចាតតោតរឹងហេតុការក៏ដូចជាព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលនេះខ្ញុំលើកមកជម្រាបជូនជាបន្តចាគឺតតោតនឹងការបែកធ្លាយចាលោកចៅវាយស្រុកអន្លង់វែងនិងលោកមេឃុំខ្លែងឯកសារសាធារណៈខົບខិតលក់ដីក្រុមហ៊ុនឲ្យប្រជាពលរដ្ឋលោកខោជីនវិរៈយុទ្ធអភិបាលស្រុកអន្លង់វែងនិងលោកពងភៈមេឃុំអន្លង់វែងបានខ្លែងឯកសារសាធារណៈផ្ទៃសិទ្ធិនិងកាន់កាប់ទិញលក់ដីរបស់ក្រុមហ៊ុនទុំរីងរ៉ាប៊ីកំពុងតែមានចំនួនបន្តដាច់ស្រេចជាមួយប្រជាពលរដ្ឋស្ថិតនៅក្នុងភូមិអូតាមេងឃុំអន្លង់វែងស្រុកអន្លង់វែងចំនួន24ហិកតាលក់ទៅឲ្យប្រជាពលរដ្ឋដែលមានការសញ្ញាវេត្រាពីឃុំស្រុកនិងស្រយោដីដែលគ្មានការទទួលខុសត្រូវរហូតមកទល់នឹងពេលនេះប្រជាពលរដ្ឋអ្នកទិញត្រូវបានរងគ្រោះដោយអស់ប្រាក់ផងនិងត្រូវខាងក្រុមហ៊ុនប្តឹងទៅកាន់តុលាការបន្ថែមទៀតចារឿងនេះគឺបានបែកធ្លាយនៅពេលដែលសាលាដំបងខេត្តឧត្តរមានជ័យចាក់គណៈពេលដែលលោកចៅអៅផាឡាប្រធាននិងជាចៅក្រុមអនុវត្តទៅលើសាលដំបងចាក់ដែលបានប្រកាសទៅលើសាលក្រុមក្តីសម្រេចរសារការពៀតដីទំនាស់របស់សាលាឧត្តរកាលពីថ្ងៃទី24ខែតុលាឆ្នាំ2017នៅក្នុងស្រុកអន្លង់វែងដែលភាគីខាងតំណាងក្រុមហ៊ុនបានប្តឹងឈ្មោះសុនស្រីនាងចាក់ឈ្មោះអឹមចន្ទាឈ្មោះថនធឿននិងឈ្មោះចៃអៀមវុនចាប់តាមការឲ្យដឹងពីប្រជាពលរដ្ឋដែលរងគ្រោះម្នាក់ក៏បានលើកឡើងថារូបគាត់បានទិញដីពីលោកសេងសុងចានឹងក្រុមប្រឹក្សាឃុំអន្លង់វែងចំនួន24ហិកតាតែបែរជាឈ្មោះមេភូមិចាថ្នល់កៃគឺលោកមុតមុននិងលោកចាអនុវត្តភូមិឡុងប៊ុនថេងចានឹងអ្នកផ្សេងទៀតដែលជាអ្នកឈរឈ្មោះផ្ទៃសិទ្ធិកាន់កាប់ទៅវិញចាដែលមានការសញ្ញានឹងការវិត្រាពីស្រុកចានៅសរយោដីស្រុករីឯឈ្មោះសេងសុងគឺក្រុមប្រឹក្សាឃុំគឺជាអ្នកទទួលប្រាក់បើយោងតាមលិខិតផ្ទៃនិងលិខិតកាន់កាប់របស់អ្នកទិញនិងអ្នកលក់គេបានបែងចែកស្មើស្មើភាពគ្នានៅក្នុងម្នាក់ម្នាក់ផ្ទៃបានចាចំនួន 8,260 ម៉ែត្រស្មើទៅនឹងចា 82,060 ម៉ែត្រការ៉េចាប់ប្រជាពលរដ្ឋដែលបានដឹកឡើងថាមានដីប្រមាណជាង60ហិកតាផ្សេងទៀតដែលមានភូមិឃុំនិងអ្នកដែលមានអំណាចនៅក្នុងស្រុកអន្លង់វែងមួយចំនួនយកដីរបស់ក្រុមហ៊ុនធ្វើជាកម្មសិទ្ធិរបស់ខ្លួនបង្កបង្កើនផលរហូតមកទល់នឹងពេលនេះក្រុមហ៊ុនអ្នកមានអំណាចសាមគ្គីគ្នាទៅយកដីក្រុមហ៊ុននោះបានដាំដំណាំចន្ទទីម្នាក់ៗចំនួន410ហិកតាអស់ហើយមហាជនស្រុកអន្លង់វែងក៏បានលើកឡើងថាក្រោយពីមានការចុះបញ្ជីទ្រព្យសម្បត្តិរួចមកនៅចាតែឃើញអ្នកមានអំណាចមួយភាគធំបានលក់ដីក្រៅបញ្ជីទ្រព្យសម្បត្តិមិនចេះអស់និងដីស្រែចម្ការក្រៅបញ្ជីកើតមានជាហោហែថែមទៀតផងចានេះគឺជាការផ្សព្វបញ្ជាក់ឲ្យឃើញពីកកាកំពង់តែកើតមាននៅអំពើពុករលួយធ្ងន់ធ្ងរទៅលើស្រុកអន្លង់វែងទាំងមូលចាប្រជាប្រដ្ឋក៏បានអំពាវនាវទៅដល់អង្គការប្រឆាំងអំពើពុករលួយ ACU និងអធិការកិច្ចដែលការដាក់ចេញនៃការស៊ើបអង្កេតនិងស្រាវជ្រាវនិងចាត់វិធានការទៅតាមផ្លូវច្បាប់ផងចាលោកសេងសុងបានឲ្យដឹងតាមរយៈទូរស័ព្ទថាចាពួកលោកពិតជាបានលក់មែនហើយរឿងនេះគួរតែសួរទៅខាងស្រុកសិនលោកចាហៅចិនចាវិរៈយុទ្ធអភិបាលស្រុកអន្លង់វែងលោកថាចាប់រវល់នៅបាងកកប្រទេសថៃ